ញ្ញាគោរពជម្រាបសួរលោកសិលមីងញាប្រិមត្តទូរទស្សនិកជនអំពុំមីងបងប្អូនមកជួយទីគោរពរាប់អានស្វាគមន៍មកកាន់កម្មវិធីឆាឆាឆាចាកម្មវិធីឆាឆាគឺវិញមកជួបពុកម៉ែបងប្អូនតាមពេលវេលានឹងមកដដែលដែលកម្មវិធីរបស់យើងតែតែផ្ដល់ជូនភាពសប្បាយរីជូនដល់លោកសិលមីងញាជារៀងរាល់សប្តាហ៍ចាដោយសារតែតារាកិត្តិយសគាត់ជើញចូលរួមកម្មវិធីរបស់យើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍គឺយើងផ្លាស់ប្ដូររហូតចាក៏ប៉ុន្តែគឺថាអ្នកខ្លះក៏ចូលរួមបានពីរបីដងទៅប៉ុន្តែគាត់នៅព្យាយាមដោយសារតែចូលពីរបីដងព្រោះចាញ់ល្មមពីរបីដងហើយព្រោះកម្មវិធីយើងចូលឆ្នាំហើយចាប៉ុន្តែយ៉ាងណាមិញក៏យើងនៅតែតែមានការផ្លាស់វេនគ្នាជាមួយនឹងវត្តមានសិល្បៈក៏សិល្បៈកានីពលកសិល្បៈថ្មីថ្មីក៏គាត់ចូលរួមដែរជាក់ស្ដែងដូចសប្តាហ៍ហ្នឹងអញ្ចឹងយើងមានវត្តមានតារាកញ្ញារបស់យើងគឺជាពលកសិល្បៈថ្មីបាទជាធនធានថ្មីនៃវិស័យសិល្បៈខ្មែរយើងណាតែចូលតាំងពីទូអូខេយ៉ាងណាមិញសម្រាប់កម្មវិធីរបស់យើងមុននឹងជួបនៅវត្តមានតារាកញ្ញានៅសប្តាហ៍នេះអនុញ្ញាតអរគុណអ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាសូមអរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងដោយប្រើគ្រឿងផ្សំល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាដ៏ទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជារសជាតិនៃភាពទាន់សម័យសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរបាកាជាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបាត់អាការៈឈឺក្បាលបំបាត់ភាពនឿយហត់និងភាពអស់កម្លាំងបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេហ្វ្រេស៊ីជួយអ្នកឲ្យមានសុខភាពល្អហ្វ្រេស៊ីក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាតហ្វ្រេស៊ីទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អហ្វ្រេស៊ីទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូងហ្វ្រេស៊ីមិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំហ្វ្រេស៊ីទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពហ្វ្រេស៊ីល្អសម្រាប់អ្នកប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាង្គកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងអរគុណច្រើនចង់ថាវត្តមានតារាកិត្តិយសពលកថ្មីនៅក្នុងសប្តាហ៍នេះគឺជាតារារូបណែសូមជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាChingling và con chân nó chính mà Chingling chân nè à đâu đi nào hay mình đã chung một chân chung hong xôi mến
សាយកាត់ចិនបងសាយកាត់ចិនបងអត់ចេះចិនកាបងស្រ័យពិតជាល្អចុះខាងបងប្រុសខ្ញុំឈ្មោះម៉ាក់ឈុនលីបងងសាក់ឈ្មោះចិនឈុនលីឈុនលីឈុនលីឈីងលីងបាទចាឥឡូវប៉ុន្តែអ្នកទាំងពីរភាគច្រើនគេស្គាល់តាមរយៈឈ្មោះក្នុងរឿងណាបាទហ្នឹងអីគេមីនីមីនីហ្នឹងបតបតបាទចាសម្រាប់រឿងហ្នឹងគឺជាការចាប់ដៃរួមគ្នាដំបូងហ៎ចាបងជាលើកទី1ប្របាក់អីរឿងប្របាក់ដែរពេលដែលយើងថត់នឹងឯដំបងគឺយើងអត់ទាន់ដឹងថាតួអង្គយើងហ្នឹងមិនចេះអញ្ចឹងយើងត្រូវចូលតួមែនតើដើម្បីឲ្យដឹងថាតួយើងជាតួប្រភេទបែបណាបាទចាប្របាក់ណាមើលទៅព្រោះឯងមនុស្សធំនៅប្របាក់ទុកទ្រាំកូនក្មេងទៀតលីងស្គាល់យូរហើយតាំងពីហ្វេនឆេឆាមកយូរឆ្នាំហើយចាលីងមកលមុននេះប៉ុណ្្នេះឯងថតមួយរត់នៅតោងរត់នៅថតចេះរត់ឡើយឡើយចិត្តប៉ុណ្ណេះចាហើយចូលរួមកម្មវិធីឆែកឆានលើកទី1ហ្មងចាលើកទី1បងហើយគិតសង្ឃឹម 50% ដែរខ្ញុំ 50% បានទេបង 50% ចេះច្រៀងច្រើនអត់គួសមបងចង់ចាប់ជីកជាអ្នកចម្រៀងទៀតអត់ចង់ដែរតែយកពិធីកទៀតអត់អត់ទេបងកុំឲ្យខ្លងអីកុំទៅឡើងយកតិចតិចតិចខ្ពស់ជាងរត់ដើមមុនទៀតចាអរគុណឈុនលីវិញសង្ឃឹម 50%ខ្ញុំសង្ឃឹម 50% ដែរបង 50% ណាសាក់អ្នក 50% ចាធ្លាប់ធ្លាប់មើលកម្មវិធីបងតាំងតូចមកមានតែប៉ងតែចង់លេងអត់ថ្ងៃណាមួយបងអើយខ្ញុំប៉ងយូរហើយអូយប៉ងយូរតែមិនបានចូលលេងទេអរគុណចឹងជូនប៉ឲ្យឈ្នះណាអរគុណច្រើនសម្ដែងល្អអរគុណសូមជួយទីកន្លែងបាទចាបាទយ៉ាងណាមិញយល់សល់វត្តមានបាទពលកបាទតារាថ្មីរបស់យើងមួយរូបដួងទៀតបាទអញ្ចឹងជួបជាមួយនឹងគាត់អស់គ្នាសូមជើញភាពច្រៀងរបស់គេគាត់បានណាចាអីមិនមិនលេងសើចមិនបានចាំតែចេះច្រៀងគាត់នៅមើលមុខក៏ដឹងណាចាគាត់ក៏ប្រកាយច្រៀងដែរអឺឈ្មោះគេជូលីជូលីចាជូលីចង់សំដែងឲ្យមិនច្រៀងបានទេអត់ចាញ់ឈីងលីងទេបើមិនទៅសង្ឃឹមបាន100សាច់50%សាច់ជើងខ្លាំងណាបាទ50%សំដែងគេក៏គេមិនសំដែងទៅសំដែងដែរសំដែងយូរដែរតែតាំងពីយូរមកឆ្នាំតាំងពីរៀនថ្នាក់ទី1ហើយឡើយតាទីម៉ានហើយតាទី6 6ឆ្នាំហើយ5ឆ្នាំចា6ឆ្នាំនេះបានមិនសល់នៅស្នាដៃនៅក្នុងការសម្ដែងរឿងប្រហែលហើយច្រើនដែរបងខ្ញុំអត់អស់ហើយឥឡូវបើរាប់អត់ដល់បងសួរមួយតាក់តងតានឹងរឿងណាមួយដែលយើងទទួលបានការគ្រប់គ្រងហើយយើងស្រឡាញ់ជាងគេនៅការសម្ដែងរបស់ខ្លួនឯងពូកេងកងអូពូកេងកងសម្ដែងជាតួកូនតែម្ដងឬក៏មិនដែរតួកូនពូកេងកងឬមិនមែនកូនចៅរបស់ពូកេងកងចៅពូកេងកងចាប្របាក់អីបាទប្របាក់ចាបាទប្របាក់នោះកូនកូនពូចឹងធម្មតាលេងមួយពូខ្លាចពូហែអត់ទេតែប្របាក់ពេលយើងថតនៅក្នុងព្រៃពេលយប់ជ្រៅចាអូខ្លាចអីគេខ្លាចអីគេថតពេលយប់នៅខ្លាចគេយើងខ្លាចខាំអូខ្លាចខាំស្មានខ្លាចខ្លាចអត់ក៏ឥឡូវនៅខាងនោះគេសង្ឃឹមហ្មងលីងហ្មង50%បង
50%ខាងនេះសង្ឃឹមមែនដែរ50%ដូចគ្នាចាំបាច់លេងតែតែទាំងបីនេះអត់យកបន្ទុះស្មើគ្នាយកឡើងស្មើគ្នាអូខេអូខេទទួលពោនណាបាទជូនពោស្នាងល្អណាស់ចាយើងហៅពោនហៅមីងពូបាទហៅអូខេពោនណាណាហៅពោនម៉ែណាយើងហៅមីងពូតែអីយើងចាស់ងងហើយ បងបងអីទៅអូខេអរគុណច្រើនដល់អ្នកដែលបានជួបនៅការប្រគួតប្រជែងលើវិញ្ញាសាដំបងជាមួយនឹងទាំងអ្នកជនដែលចូលរួមទស្សនាដោយផ្ទាល់ពីកម្មវិធីនៅពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនវ៉ា It's amazing now when you're not around. Even if it's Machine ស្រវងអូយវល់មុខណាបាកាមានប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវងតរួមទាំងអស់គ្នាបាកាជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែខ្វះហាប់បាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយឹងសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈផ្ទុំកម្លាំង เฮ้ยอัพออสไลน์บ้านน่ะตําไหนทําไมเอ้ยคุณจรานเฮ้ยจะมื้อนานาสนานจริงเก้ฮะมากระป๋องอ้นอดตรึกไอ้พองต้องมื้อหินน้องอ้าวมีไอ้พองมาเฮ้ยมา บ้านสรวงซุ้มกับบ้านบ่อย้ำตึกพลายเชอร์เฟรซี่ดำใบปอบพิซอดทำไมดอกอ้อจ่าตึกดอมพลายเชอร์สร้อๆปีท่อมาจีด รู้จิตเปิ้นรีจิรีเปิ้นสุขภาพหล่อตึกพลายเชอร์เฟรซี่ที่พลายเชอร์เปิ้นมวยร้อยพี่ร้อยว้าว It's amazing now when you're not around ឱកាសឈ្នះរង្វាន់កាន់តែច្រើនពីស្រាបៀរកម្ពុជាឈ្នះរង្វាន់ដូចជាទូរទស្សន៍30អិញម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកអាវនិងប្រាក់សុទ្ធ1000ដុល្លារនិងប្រាំ5000ដុល្លាររង្វាន់សរុប1លានដុល្លារពីសារដល់ការទទួលខុសត្រូវ ខារបាវ100លានរៀលនេះតើមានអត្តន័យប៉ុណ្ណាចំពោះបងប្រុសហើយនឹងលោកបងមានច្រើនបែរជាច្រើនមួយទុកឲ្យញោមមួយទៀតទិញកុំព្យូទ័រចុះបងប្រុសវិញខ្ញុំឲ្យលុយម៉ែទៅធ្វើផ្ទះលេខកូដគឺមានលេខ ចង់បានរង្វាន់100លានដូចជាខ្ញុំនិងលោកបងណាសូមទិញខារបាវហូបឲ្យបានគ្រប់គ្រប់គ្នាប្រិមត្តរទេសនៃកញ្ចិនជាវខារបាវណាដែលមានអសរខ្មែរនៅលើសម្បកកំប៉ុងសម្រាប់សញ្ញាសម្គាល់ផ្សេងៗគឺជាសញ្ញាសម្គាល់របស់រោងចក្រផលិតកំប៉ុងតែប៉ុណ្ណោះ
បាល់របស់យើងមានរង្វាន់ជាច្រើនដូចជាទឹកប្រាក់100លានរៀលចំនួន60រង្វាន់ម៉ូតូចំនួន60គ្រឿងទូរស័ព្ទ iPhone ចំនួន60គ្រឿងនិងរង្វាន់ខារ៉ាបាវមួយកំប៉ុងរាប់លានកំប៉ុងទៀតកុំភ្លេចណាក្រុមហ៊ុនកំពុងតែរង់ចាំវត្តមានរបស់លោកអ្នកជាអ្នកឈ្នះជាបន្តបងស្រីតាំងស្អាតមែនតើបងស្រីទីនេះខារ៉ាបាវលក់ដាច់ទេខ្លាំងបងចាប្រិមត្តរទេសនិកជននេះគឺជាប្រាក់រង្វាន់1លានរៀលចាពីខារ៉ាបាវជូនទៅកាន់បងស្រីអ្នកដែលតាំងស្អាតជាងគេទី1ប្រចាំភូមិរលាំងគ្រើសូមអបអរសាទរចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈបូការីស្វេតក្រៅពីគេងតែងស្ងួតកខ្សោះខ្លួនព្រោះបាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈបូការីស្វេតក្រៅកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈបូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងបូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនបូការីស្វេតដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងឯសុភ័ណភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹរម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មុខសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរlike freshy ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New freshy winter melon freshly cool ត្រង់ទៅគាត់ត្រូវកំពុងស្រាវៀអ្នកនឹងមានឱកាសទៅកាន់ចក្រភពអង់គ្លេសឬទឹកប្រាក់សុទ្ធ10,000ដុល្លារនិង1,000ដុល្លាររង្វាន់សរុប2លានដុល្លារក្នុងមួយខែស្រាវៀកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសារដោយការទទួលខុសត្រូវរឿងនិទាននៃដែនដីនគរអច្ឆរិយៈអភិនិហាសិលសាប្រកាសសង្គ្រាមសំប្រាទីទេពដ៏មានរិទ្ធជួយខ្ញុំម្ចាស់ផងឲ្យគេត្រឡប់មកវិញមករកខ្ញុំម្ចាស់មហាសង្គ្រាមលោកញោឋានទាំង3ការបង្ហូរឈាមរវាងរាជបុត្រទាំង100អង្គនិងរាជបុត្រទាំង5អង្គបង្កើតឡើងជាមហាសង្គ្រាមបងប្អូនដែលមិនអាចផ្សះផ្សាបានគ្រូទាំងអស់អ្នកណាមានសមត្ថភាពធ្វើរឿងទាំងនេះមហាធម្មពលនូព្រះអិនបះជាមួយមហាធម្មពលនូព្រះអាទិត្យនឹងបានទទួលពរជាមួយនឹងកម្លាំងស្មើនឹងដំរី100ក្បាលគុំនីព្រះជាម្ចាស់បានផ្លាស់ប្ដូរផែនដីនៃនគរអច្ឆរិយៈឲ្យធ្លាក់ក្នុងភ្លើងសង្គ្រាមដែលមិនអាចរំលត់បានរងចាំជួបមហាខ្សែភាពជនបុរាណឥណ្ឌារឿងព្រះរាជបុត្រអតិទេពនឹងមានផ្សាយជូនទស្សនាពីថ្ងៃច័ន្ទដល់ថ្ងៃប្រហោះវេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈទូរទស្សន៍ Bayon
្ញុំជាកូនស្រីដែលគ្មានបានកាយតែតែធ្វើឲ្យប៉ះខកចិត្តខ្ញុំបានស្វែងរកការងារអស់រយៈពេល3ឆ្នាំហើយខ្សែជីវិតរបស់កូនស្រីលើវិថីទៅពេញដល់ឧបសគ្គគឺលេខសង្កត់150លីរ៉ូរីសួស្ដីបាទអ្នកនាងចង់ធ្វើការនៅទីនេះត្រូវមកទៀងទាត់បើមកយឺតមិនបាច់មកក៏បានដែរការងារជាជីវិតរីឯជីវិតគឺជាការតស៊ូវិបត្តិគ្រួសាររួមរឹតដោយបញ្ហាដែលដោះស្រាយមិនចេញនាងខ្ញុំឈ្មោះហុងចុងជេស្នើសុំបញ្ចប់អាពាហ៍ពិពាហ៍34ឆ្នាំលែងលះហើយរស់នៅរៀងៗខ្លួនព្រះហើយភាពអាត្មានិយមរបស់លោកឪពុកបានបន្សល់នូវភាពសោកស្ដាយចំពោះគ្រួសារទាំងមូលស្នេហាភ្លើងចំបាំងរមែងផាត់បាំងតាមខ្សែវីយូคล้ายទៅជាធូលីផេះផង់ប៉ុន្តែស្នេហាដែលគង់វង្សគឺជាស្នេហាដែលឆេញញុំនៅក្នុងឡងនៃកម្ដៅបេះដូងប្រុសល្មមកាមការយល់ច្រឡំអាចបណ្ដាលឲ្យស្អប់គ្នាបានប៉ុន្តែពាក្យចាស់ពោលថាស្អប់ប៉ុណ្ណាស្រឡាញ់ក៏ប៉ុណ្ណឹងរឿងនិស័យស្នេហ៍ចុងភៅមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ខែសុក្រវេលាម៉ោង 12:30 នាទីដល់ម៉ោង 13:30 នាទីតាមរយៈទូរទស្សន៍ Bayon ប្រិមត្តរដ្ឋសិជនទីក្រុងស្វាកុមកានវិញ្ញាសាទី1កាអកុសលមកជួបនៅក្នុងវិញ្ញាសាទី1ចាំមើលយើងសឹកមើលថាតើសមត្ថភាពរបស់បងប្អូនទាំង3នាក់អ្នកណាគេដែលមានសមត្ថភាពខ្ពស់អាចច្រៀងបានច្រើនហើយយកពិន្ទុបានច្រើនបាទពិន្ទុវគ្គទី1ធ្វើតែបាត់តែមិនមែនជាពិន្ទុដែលអាចសន្និបាតឈ្នះចាញ់បានតែជាទុនសម្រាប់ទៅវគ្គទី2ចាចាបើសិនយកពិន្ទុវគ្គនេះបានច្រើនគេថាវគ្គក្រោយគឺយើងមិនបាច់ខំប្រឹងខ្លាំងទេក៏បានទេធូរតិចអូខេអរគុណចាវគ្គក្រោយនឹងមិនស្រួលទេចាអរគុណចាំមុននឹងជួបនៅវត្តមានការប្រគល់បច្ចេកទេសរវាងរាជយុទ្ធរួមជាមួយនឹងដៃគូរបស់គាត់អរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលមានដូចជាអាពាហ៍ពិពាហ៍រឹតតែទាន់សម័យជាមួយស្រាបៀកម្ពុជាជ្រើសរើសស្រាបៀកម្ពុជាសម្រាប់កម្មវិធីអាពាហ៍ពិពាហ៍របស់អ្នកដើម្បីមានសំណាងឈ្នះទឹកប្រាក់សរុប $100,000គូស្វាមីចំនួន360គូនឹងមានសំណាងឈ្នះទឹកប្រាក់សុទ្ធចំនួន$2,000ឬ$50,000ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ012 085 48 48 48សិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរបាកាជាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបត្តិអាការៈឈឺក្បាលបំបត្តិភាពនឿយហត់និងភាពអស់កម្លាំងបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ជួយអ្នកឲ្យមានសុខភាពល្អ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាត Freshy ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាង្គកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកប៉ូការីស្ពេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្ពេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាង្គកាយបានឆាប់រហ័សជាងគេប៉ូការីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងចាអរគុណច្រើនឥឡូវនេះសូមអញ្ជើញតារាកិត្តិយសទី1ឈីងលីងចារួមជាមួយនឹងដៃគូសូមអញ្ជើញថ្ងៃនេះហើយកូនក្មេងប្រកួតជាមួយមនុស្សធំវិញម្ដងចាក៏មើលងាយក្មេងណាប្រញាប់ចេះជើងច្រើនជាងណាចាមានឈ្មោះអីដែរខ្ញុំឈ្មោះហេងស៊ីនៀតបងស៊ីនៀតបាទចាធ្លាប់ចូលកម្មវិធីពីមុនមកទេធ្លាប់ចូលបាន2ដងទេតែដឹងគាត់សួរឆ្នាំមុនបាទឥឡូវសម្រាប់ការចូលរួមលើកនេះគិតថាអាចរកបន្ទុកបានប្រហែលស្អប់មាន6បន្ទុកយើសួរចឹងមកបាច់សួរភាគរយអឺអត់ដឹងម៉ែចង់បានបន្ទុកចង់បានច្រើន3បានអូឲ្យគ្នាដែរណែឲ្យបងប្អូនណែម៉ែនឹងគាត់ប៉ិនជ្រៀងអូដឹងដែរអឺសូមជឿសូមជឿទៅកាន់ទីកន្លែងអូខេចឹងមុននឹងប្រកួតប្រជែងសូមជឿជ្រើសរើសភេសជ្ជៈដើម្បីចាបន្ធូរអារម្មណ៍តិចសិនដៃលឿនស្មាកេមបូឌីដើម្បីយូម៉ែនេះជិះលីង13បងចាអាយុម៉ានហើយសួរយុសួរដែរឆ្នាំនឹងខ្ញុំ21អូខេអូខេត្រៀមណាបោះចម្រៀងទាំង6បោះបើសិនជាបោះចម្រៀងណាយើងអត់ច្បាស់ទេកុំចុចកុំឲ្យខាតបន្ទុកត្រៀមបោះចម្រៀងទី1
lê nhá, pì mau ấy bạn châu luôn. ជាបន្តទៀតបទចម្រៀងទី2រំលងបទទី2យើងបន្តទៅបទទី3ฉันชกช้ำริงเรยบองเชียเฉลยสนายแม่นเตะประมองเมียเมฆทองไทยหรือมวยก่อเสยดังฉันตรักเธอบายนี้จ้าអបអសាទរអត់អីប្រឡំបន្តិចទួយអត់អីណោះមានអីណាអើដល់ពេលដល់ពេលនេះយើងអបអសាទរយើងធ្លាក់តាមនឹងក្តាយទៅគឺច្រើនទទួលបានពីបន្ទូហើយជាបន្តទៀតបទចម្រៀងទី4 4អូតែគេចឹកគេដល់បទគេជើជើរងអើមួយទល់នឹង2ចាជាបន្តទៀតបទចម្រៀងទី5ខាងស្រីស្ទះខោលហែកអត់ចេះទេខោលហែករៀនអត់ទាន់ដល់ទេមេរៀននេះខ្ពស់ណាស់បាទអរគុណចាជាបន្តទៀតបទចម្រៀងទី6របស់បងអបអសាទរចាឥឡូវនេះតារាកិត្តិយសឈិងលីងបាន2បន្ទូរីឯបេក្ខជនរបស់បាន2បន្ទូចាបាទនេះទី2ដែរមុនជម្រាបលាអរគុណដល់កម្មវិធីចាឆាដែលបានបង្កើតកម្មវិធីវាអើថៃឲ្យខ្ញុំមកសើចអរគុណដល់កម្មវិធីឆាឆាដែលបានឲ្យខ្ញុំឡើងមកលេងហ្គេមហើយក៏អរគុណដល់បងទាំងពីរជូនពរឆ្នាំថ្មីសុខសប្បាយទាំងអស់គ្នាបងអរគុណជូនពរគ្នាបាទអរគុណកាដូរបស់ Free Impressive ការទីកន្លែងបានបាទឥឡូវបន្តពីបានប្រគួតប្រជែងគូទី1បញ្ចប់ហើយបាទតារាកាយុរបស់យើងរកបាន2ពិន្ទុនៅក្នុងដៃចាជាបន្តទៀតសូមជើញតារាកាយុទី2ជាមួយនឹងដៃគូ
ដើរលឿនណាលឿនលឿនលឿនខុសបញ្ញាទៅលេងដើរលឿនណាខ្ញុំទៅខាងនោះវិញមានឈ្មោះអ្វីដែរខ្ញុំឈ្មោះសុខហួរសុខហួរចាសាក់ខ្សែឆ្លាយចិនណាចាហួរនៅម្ដុំណាហួរនៅខេត្តកណ្ដាលខេត្តកណ្ដាលចាមកម៉ាក់នេះដែរថ្ងៃនេះមក2អ្នកបងពីអ្នកបងចាធ្លាប់បានទស្សនាកម្មវិធីរបស់យើងញឹកញាប់អើធ្លាប់តែបងញឹកញាប់ញឹកញាប់ណាអូខេសង្ឃឹម 100% ការចូលរួមថ្ងៃនេះ 50% 50%ច្រើនដែរបងប្រុសម៉ាត់50 50អូស្មាត0ណាមិញអរគុណសំជើញកាន់ទីកន្លែងចាត្រៀមណាឥឡូវពេញចិត្តញ៉ាំភេសជ្ជៈមួយនេះដែរ Freshy រសជាតិប៉មកណ្ដូ Freshy រសជាតិក្រូចចានេះអរគុណអ្នកឧបត្ថម្ភដែលបានចូលរួមចាយើងចង់យកផលិតផលរ៉ារីដាក់ដែរប៉ុន្តែហូបអត់ខើចាព្រោះអីគាត់ថានោះមានទឹកម្ទេសមានអីអញ្ចឹងទៅខាងនេះគឺមានភេសជ្ជៈចាសម្រាប់ផ្ដល់ជូនតារាកិត្តិយសចាអរគុណច្រើនចាឥឡូវត្រៀមបទចម្រៀងទី1ស៊ូស៊ូជីវិតខ្ញុំសុំទុកលីពួយពួយបាត់សលេងដើមក្នុងអារម្មណ៍ខ្ញុំពេលនេះពិបាកពន់នាដឹងត្រឹមថាដោយទ្រូសាប់ចិត្តអងថ្មចាអបសាទរច្រៀងពីរោះកាយពីការគ្រប់តុងជាតិកាយពីការសូនអរគុណបងសំសាត់នេះអាចដឹងធ្វើមិនហើយចាំមើលបត់ញាក់អូខេត្រៀមអរគុណចាំបន្តទៀតបងចម្រៀងទី2ហេចោចអត់តាន់លួយលងសរឡាញ់អូយើងចូលកង់តែប្រឡងមួយថ្ងៃសត្រង់ដូចសាររកខាងប្របាត់គេមកសាលាសំឡឹងមើលសាមីខាដល់ទៅប្រថ្លៃយេយេមកកថាខណ្ឌមិញអូខេណាចាអត់អីតាមមកបន្ទប់មកទៅអីទេស្មាតបានមកញោមហើយឲ្យតែបានមកកថាខណ្ឌប៉ុណ្្នឹងបានហើយហើយខុសមកពីអនុគ្រូជូនហើយចាមិនមកខុសទាំងអស់ហ្នឹងគិតតែមកយកសមអត់បន្ទុកហ្នឹងចាអរគុណជាបន្តទៀតបទចម្រៀងទី3ធ្លាប់តែឮគេនិយាយថាតែបនភូមិសបាយអស់ចាប្របកញ្ញាកញ្ញាជៀបការទៅលេងបនភូមិស្រាប់នេះឃើញតែគេដែរចាំមុនចូលរោគៀមឡើងចាំនេះបងចង់សុខស្នេហ៍សង្ឃឹមមានមេប្រណីបរសពោស្នេហ៍អបសាទរចាយើងអត់ទេអត់ដប់ទេអត់ដប់ចាទៅផ្លូវទៅបនភូមិចឹងអរគុណតាអីបនភូមិឆ្នាំនេះផ្លូវយ៉ាងហ្នឹងចាយ៉ាលក្ខតិចនេះតាមនឹងដែរអរគុណទទួលបានមួយបន្ទុកចាជាបន្តទៀតបទចម្រៀងទី4អីយ៉ាអូអីប្រុសស្អាតសុំគោរពផងនិយាយកាន់ជើងតាយើងរាប់ពីកាន់ជើងអឺអឺកាន់ជើងតាយើងរាប់ពីកាន់ជើងអឺអឺកាន់ជើងតាយើងរាប់ពីកាន់ជើងអឺអឺកាន់ជើងតាយើងរាប់ពីកាន់ជើងអឺកាន់ជើងតាយើងរាប់ពីកាន់ជើងពីកាន់ជើងតាយើងរាប់ពីកាន់ជើងតោះតោះលុយខ្លួនឯងតោះលុយខ្លួនឯងអើចូលចូលចូលហើយដៃ
chị bố chị lòng ta ta chẳng nhi cái chương nó ban bật tụi nó mới tới. Nhi cái chương ban bật lia đây ta bông. Bật lia nó kì vô bật thạc khăn rồi. À thế à nâng bật lia bật thạc khăn đôi cái này giờ. Nè bật rách nè, nhi cái chương nè, ôn xảy nhi mấy lọ. Sợ bao ban bật tụi. Bà sợ lọc tới cái ta, cái lại bà rô ra vô chụp lấy cái, cái bà rô trôi mà nhớ ạch chết tế. Cơn chân bật tụi môi mấy nó cứ tất bạc đó. Sồn. Còn là sao pi bọt biết bà su lăng bọt chụp riêng tiếp rằm Ở bao sao tớ bạn bao nhiêu tiền đấy bảy ấy bạn mà bảy ấy bạn bảy ấy bảy tuần lần sầu sao một tuần tiền giọt bạn á ở cơn bao nhiêu tiền tiếp ra mùi bấy đồn bọt nắng hạt đồn bấy chà bọt đi thamay phê riêng mà tốt chà hòa cơn trả hơn nè hòa cơn là lời dân vừa kè sạp bần tù mẹ bọn bọ bán sồn bộ sạch bán bấy bấy bần tù chà A miên bật thu đai ấy ao ấy khang bồn rồi sao? Ở cơn miên ấy muốn chụp điệp lia đai. Cha nên nhom xong phèm bảo con đo từ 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 qua bài Yoan. Đai ao nên nhom mặc lên. Cảm ơn thị cha cha cha. Cha cha cha. Xong bảo con đo bông từng pì. Cha. Bảo con tra na bảo con để bảo con đã chụp post này lo. Chụp này cắt ra tiết bà. Công lệch thật chè. Cha su lang vẽ ra đây. Bà. Bảo con bảo. Phần tụ vẹn ấy cứ là bà đỏ xoắn đấy, bà là mình tên nó vẹn khói nó, chân trên này vẹn khói nó, mình mơ khơi thế. Bà con chưa bật to tiết xong chuyên ra kết dụt tì bầy. Mì xua. Chà, chụp mì xua. Xua bà. Chà, mì chung mùa vầy đấy. Chung mùa Sari bà. Chà? Sari. Sari, chà, chơi mọc bình bà đông nè. Nơi khang khai bây vẹn nhỉ? Bây vẹn. Ồ, bà. Ồ, chà. Ở đây, sẽ bọc chung mì chơi chơi nào chơi chán đấy không? Phía chán bắt chú miếng sao máy ở phía đào? Phía chán sao máy? Sao máy đó? Phía chán gì kê? Ok, thì cứ bằng phía rồi mà tới. Không học sao phía rồi. Dạ. Hãy ăn mình ăn ao nếp ô này tế. Ai xa sập không? Chọc liềm mà chọc liềm. Ai cơn xong chương. Ý, ai xa sập. Chà, ai cơn lấy trong nghe phía chạm mùi này đây ổn. Vâng, trong chọc liềm mà. Phô kỳ sweat một bây dí, khang dớ ngay một dốc. Chúng kì kì. Ai lấy th trong chốc chốc liềm mà hát lưu ca sầm rùl Fresi cho mùi nâng chà phê xe một bên chất tắc phong rí sweat chà ở con chân bắt chú miếng phẩm mùi bắt nè triêm bắt chú miếng cầm chốt nhá bây giờ khát bắt tụ bắt đôi chân ly mà nhí triêm bắt chú miếng tì mùi ây á chế bọt mì giả đạt tiếp đấy. Bạn score mình đủ mình em. Wow. Đưa lại để cho trò chẳng. Bài chi bài những cái bài. Oh.
Tiếng này có bài mà nụm như chỉ trang Bài chia sáng ai càng Dục cả nạp này xoang trái mình prom kì Phật lạc bắt đôi trả lên khóa luôn anh kết tay huông hành bì kì Cô lên miền bê tung nê Xóm rắp nẹ nạp xê Bắt đôi trong ai kì chạp à rong Không thú vừa chán rắc khám mê Xoay luôn anh bắt đôi mơ tới kê đô chì Chà, ô bó xa tô Ui, bắt đôi hành dây mê ta Chẳng hãy to đó mình To Bà cơn, bà mùi bà tù hà ơi Bà rùa phết cho chẳng sạp Bà chùm riêng chìa bàn to ta tiết bà chùm riêng tì pì Chàng bánh xua chả ra đó, chè cái vi cơ bà tầng pì Rồi bỏ tầng 2 thôi Rồi bỏ tầng 2 vậy tớ Bỏ tầng 2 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 โจมหลงคลีที่ 2จ้ะโจมหลงอดอายิบ่าแต่กระบาลเหลือគាត់ជឿថើបាទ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 បា
Không chuyện ai hay ấp chân Khang lại bàn là bọt camera đây à Ờ cơn, lớn bị bọt đó nè, bị bọt đó nè Mình không phép đây ấp chân Dạ bọt chân riêng chứ bọt tới bọt chân riêng tì bạm Tì bạm Mẹ hát lúc tê riêng trái Ôn sông chạp tay thay ai con khăn Chạm hỏi ôn xua pro lưng Chạm hỏi ôn xua pro lưng ตาก็เลิกมีประปนหรือเนยเตี้ยยุบอ่อนโจเตเด็กรอลึกบ่งปีบ่งเก้กายเพลยอ่อนน้อยตรอลังอ่อนเตยบ่งง่ายตรอลังอ่อนเตยสมัยไอ้เลยเก้มันเซ่เนยอยู่อบอสาโตแน่อบอสาโตอันแล้วนึงจะซาหมอบอสเตียบบานปีโดนหลังมวยฟังแล้วอ่อนบอสจำเรียงตีประมวยสัวบัวสัวบัวนี่มันจำบัดเกนอะเฮ้ยเบบี้เธอไอ้ออนวงแวงเธอไอ้ออนชวนตามเนี่ยไอ้ลุยสโลไม่บางกับใบรีบราสำหรับบองปัจจีออกจ้ารู้หรือบองก็มันธรรมดาตัวใต้บนเต้นนะคือจีว่าชอบบองก็เปิดใต้โปรสไนก็บารับคือบองบานโยงเติมไพ่ไอเรื่องบองสมัดบันนำรอบเรากบอาคังเรียงสบัดบัดนักก็อดสายสำคัญอ้อยแต่บองโปร่งบางเบดูงอ้อยอดทายตัวจะมองกับปัดก็อดสายสำคัญอ้อยจะรูปบองสัดทาสลายนักสลายนักสลายโปรสบัดเอ้ยอ๋อเกินจุ่มเนียงจุ่มเนียงจังจังเรียงจุ่มเนียงมองอ่ะอ๋อเกินอะไรยุติการสลบประตูมาปอนใส่ตัวบานปีประตูรีไอจับปากชนตัวตัวบางปีปีนี้กันเนี่ยตอนนี้ปีไปได้ชมส้มนายน้องคนเราทันตัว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 พอไปย้อนในบ้านนักชมโจลิงการที่ใหญ่ชาบ้างแจ๊ออกคนชราแน่ออกคนแบบแบนโจลุงการที่ใหญ่เนี่ยออกคนนะชิมโพสต์นั่งรออัตการที่กันไลน์แบนออกคนประตูบันดาลซ้อนเลยขนมแวะตีมวยนี่คือแต่ละกิโยตีมวยเราบ้านปีเป็นตัว
តរាគយុទី2រកបាន0តរាគយុទី3រកបាន2អេសប្តាហ៍មុនតរាគយុទី2 0ដែរអេទី1ទី2 1ទី2មុន1ហ៎បាទសប្តាហ៍មុនបាន1អរគុណច្រើនប៉ុន្តែកំតនអស់សង្ឃឹមវគ្គក្រោយគឺអស់លោកសេនៃកញ្ញានឹងបានជួយជាមួយមីសាជាបន្តទៅទៀតគឺមីសាទី2ហើយចាំមើលតើតើអ្នកណាគេយកបន្ទុកបានខ្ពស់ជាងគេហើយឈ្នះនៅក្នុងកម្មវិធីពីកម្មវិធីនៅពេលនេះសូមពាក់អនុញ្ញាតសម្រាប់បន្តិចសិនគាត់ត្រូវបានកំពុងស្រាបៀរអ្នកនឹងមានឱកាសទៅកាន់ចក្រភពអង់គ្លេសឬទឹកប្រាក់សុទ្ធ10,000ដុល្លារនិង1,000ដុល្លាររង្វាន់សរុប2លានដុល្លារក្នុងមួយខែស្រាបៀរកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសាដោយការទទួលខុសត្រូវញ៉ាំទឹកផ្លែឈើហ្វ្រេស៊ីដើម្បីបបិសោតថ្មីដ៏អស្ចារ្យទឹកដមផ្លែឈើស្រស់ៗពីធម្មជាតិរសជាតិពិតរីករាយពិតសុខភាពល្អទឹកផ្លែឈើហ្វ្រេស៊ីពីផ្លែឈើពិត 100% ដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងឯសុផនភាពនៃការវិខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹរម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មុខសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរស្រវឹងអូយវល់មុខណាបាក់មានប្រសិទ្ធភាពខ្ពស់ក្នុងការបំផាត់ជាតិស្រវឹងតោះរួមទាំងអស់គ្នាបាក់ជំនួយស្មារតីក្នុងការបើកបបគ្រប់កលៈទេសៈនិងគូក្បាលឲ្យកាន់តែស្វាហាប់បាក់សម្បូរសារធាតុតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាក់លើកពិភេសជ្ជៈពេញកម្លាំងញ៉ាំដែលចេញពីរាងកាយត្រូវតែបំពេញឡើងវិញនៅសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈបូការីស្វេតក្រៅពីគេងតែងស្ងួតកខ្សោះខ្លួនព្រោះបាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈបូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈបូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងបូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនបូការីស្វេតហេអបអរសម្លាញ់បាននៅតំណែងថ្មីអរគុណច្រើនហេហេជំនួសអ្នកណាសម្លាញ់ជាងគេហាមកកំប៉ុងអូនអត់ត្រូវអីផងចុះមើលហ៊ីមដងអត់មានអីផងមើលហេ10,000ដុល្លារស្រាបៀរលីអូចែក40,000ដុល្លាររាល់ថ្ងៃព្រមខ្លួនដើម្បីទទួលសំណាងពីស្រាបៀរលីអូបើស្រវឹងសឹងកំបាក់បោះយ៉ាអូខែមករាឆ្នាំ2019នេះតទៅខារ៉ាបាវចៃរង្វាន់ច្រើនជាងមុនធំជាងមុននិងអស្ចារ្យជាងមុនទឹកប្រាក់100លានរៀល60រង្វាន់ម៉ូតូ Honda Dream 60គ្រឿងទូរស័ព្ទ iPhone X 60គ្រឿងនិងខារ៉ាបាវរាប់លានកំពុងថែមទៀតផងអ្នកសាំងស្អាតចំនួន5នាក់នឹងទទួលបាន1លានរៀលភ្លាមៗនៅពេលដែលក្រុមការងារចុះទៅដល់កន្លែងលក់ខារ៉ាបាវជួយកែប្រែជីវិតរបស់លោកអ្នកក្លាយជាមហាសេដ្ឋីភ្លាមៗខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ
ដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងចំណែកឯសុភ័ណភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹរម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មកសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរប្រវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពេញកម្លាំងIt's amazing now when you're not around even if it's ឱកាសឈ្នះរង្វាន់កាន់តែច្រើនពីស្រាបៀរកម្ពុជាឈ្នះរង្វាន់ដូចជាទូរទស្សន៍32អិនម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកខោអាវនិងប្រាក់សុទ្ធ1000ដុល្លារនិង5000ដុល្លាររង្វាន់សរុប1លានដុល្លារពិសារដល់ការទទួលខុសត្រូវអុយកោម៉ែបងបងម៉ែមកស៊ីត្រូវទៀតហើយពលពលពលពេញសាច់រឿងគ្រប់ឈុតគ្រប់ឆាកទាក់ទាញអារម្មណ៍ដែលធ្វើឲ្យផ្ទុះផ្ទុះមហាសំណើចមកសាច់ច្រើនចម្រើនអាយុតែបើសាយខួរគិតអាម៉េចមិនទៅមានតែកម្មិចសុកចិត្តចោអាសាជួញចោឲ្យតាវាអាយុវែងបានបើចង់បែបនេះគឺមាននៅក្នុងរឿងគ្រោះសាមហាកោជួបគ្នាលើវេទិកាមហាសំណើចតាមរយៈផ្ទៃរឿងភាគថៃបែបកំ pl ែងមហាកំ pl ែងប្រមោះផ្ដុំដោយកម្ពុជារាងកំ pl ែងជើងចាស់ប៉ះជើងយូអមជាមួយតារាយុវវ័យស្រីប្រុសស្រស់សង្ហាកំពុងមានឈ្មោះល្បីលើវិថីសិល្បៈភាពយន្តកម្មវិធីភាពយន្តមហាសំណើចរឿងគ្រួសារមហាកោបើសិនជាពួកយើងមានរឿងដូចនៅក្នុងការសម្ដែងនេះតើឯងស្ដាប់ហេតុផលគ្នាដែរអូនខ្ញុំមកបងនាងកតីតែបងនាងហ៊ានធ្វើឲ្យគេទឹកភ្នែកខ្ញុំនឹងធ្វើឲ្យនាងទឹកភ្នែកដូចគ្នាមួយកំភៀននេះគឺផ្ដាច់និស័យរវាងឯងហើយនឹងយើងថ្ងៃក្រោយបើឃើញយើងនៅទីណាជឿចេញទៅប្រិមត្រូវតែសិក្សាទីក្រុងស្វាកុមកានវិញ្ញាសាទី2ចាវិញ្ញាសាទី2នេះគឺថាបងប្អូនទាំងអស់គ្នាប្រហែលជាអាចគិតថារឿងបបាំងបើថាមួយមនុស្សធំគាត់រឿងបបាំងអីចុះតម្រាំបងប្អូនសំខាន់លើបច្ចេកទេសហើយនឹងភាពរហ័សរហួននៅក្នុងការដោះស្រោមជើង
ចាអរគុណច្រើនមុននឹងជួងនៅវិញ្ញាសាទី2នេះពីកម្មវិធីសំពេអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភដែលមានដូចជាជីវិតរត់តែទាន់សម័យជាមួយស្រាប៊ីកម្ពុជាគ្រាន់តែពិនិត្យមើលលើក្រវិលកំពង់ស្រាប៊ីកម្ពុជាដើម្បីមានឱកាសឈ្នះទឹកប្រាក់សុទ្ធសរុប1លានដុល្លាររៀងរាល់ខែព្រមទាំងស្រាប៊ីមួយកំពង់ជាច្រើនរង្វាន់ទៀតពិសាស្រាប៊ីកម្ពុជាអ្នកនឹងមានឱកាសឈ្នះរង្វាន់ជាទឹកប្រាក់1000ដុល្លារឬទឹកប្រាក់មហាសាល10000ដុល្លារសម្រាប់ក្តីសុបិនរបស់អ្នកជាមួយស្រាប៊ីកម្ពុជាសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរបាកាជាភេសជ្ជៈប៉ូវកម្លាំងលេខ1នៅប្រទេសកូរ៉េផ្សំពីយិនសិននិងសារធាតុជាច្រើនសម្រាប់ជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមាំមួនកម្លាំងខ្លាំងក្លាបង្កើនការចងចាំជំនួយស្មារតីក្នុងពេលបើកបរបំបាត់អាការៈឈឺក្បាលបំបាត់ភាពនឿយហត់និងភាពអស់កម្លាំងបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងតើអ្នកចង់បានសុខភាពល្អមែនទេ Freshy ជួយអ្នកឲ្យមានសុខភាពល្អ Freshy ក្រូចច្របាច់សម្បូរដោយវីតាមីន C ជួយឲ្យសាច់ស្អាតFreshy ទឹកប៉ោមមានវីតាមីនជាច្រើនសម្រាប់បំប៉នសរីរាង្គកាយលូតលាស់បានល្អ Freshy ទំពាំងបាយជូរកាត់បន្ថយជាតិខ្លាញ់ជំនួយបេះដូង Freshy មិចផ្លែប៉េះផ្ដល់នូវវីតាមីនចម្រុះដែលរាងកាយត្រូវការចាំបាច់ញ៉ាំ Freshy ទឹកសណ្ដែករាល់ថ្ងៃផ្ដល់ឲ្យអ្នកនូវប្រូតេអ៊ីនច្រើនជាងគេទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាព Freshy ល្អសម្រាប់អ្នកប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ងនូវបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងចាអរគុណឥឡូវសម្រាប់តារាគិតយល់ដែលមានបន្ទុកខ្ពស់ជាងគេទី1និងទី3 3បាទឥឡូវយកផ្លាស់វិញនេះទី3មកមុនវិញទី3ចាសសូមជួយដៃគូចាសសម្រាប់ញាសានេះគឺថាតម្រូវឲ្យអ្នកទាំងពីរពាក់ស្រោមជើងម្នាក់មួយចិញ្ចៀនខ្ញុំគិតថាជូលីស្រួលដោះព្រោះស្រោមជើងធំជើងនេះទូចអេខ្ញុំគិតថាមិនស្រួលអត់ខាងខ្លួននេះក៏យើងជើងទូចហើយក៏ពោះគ្នាចាអរគុណជួយបាយដែរណាវីបងឈ្មោះគេណាវីណាវីចាអញ្ជើញមកពីម្ដុំណាមកពីទូកកបងទូកកសង្ឃឹម 100% សង្ឃឹម 30% 30% នេះឲ្យតារាជួយចាញ់ទាំងអាម៉ាក់សង្ឃឹមអីក៏បំបាក់ទឹកចិត្តមកសង្ឃឹម 100% អូន 50% អូខេខានខានណាលេងមុនជួយមកខាងនេះ3មកនេះមានកម្លាំងណាទៀតចាខានណាលេងមុនខានគាត់ណាចាអរគុណយ៉ាប់ពេល2នាទី1 2 3ចាប់ដើមអូបែបគាត់ឯងខ្ចាយទឹកប្រូងហីហេហត់ទៅណាដល់សំជិះអូលឿនណាស់វ៉ាវអាអីទៀងយូមែនទៀងទៀងចង់ហ្នឹងហើយទៀងអូខេទៀងប្រយ័ត្នណាប្រយ័ត្នតម្លាក់ខូចឆ្មាតម្លាក់កញ្ឆេងអត់ហោបន្ទុយហីប៉ាអូយអាគេខាំចូលឆ្មាទៀតចូលឆ្មាធំណាស់មាត់នេះធូរចុះដល់លឿនលឿនបាទតោះតោះតោះទៀតអើដួលហើយយ៉ាងល្អយ៉ាងល្អនេះប្រយ័ត្នតិចហេអូខេតោះទៀតមកមកអូយមកនេះទូយាយតែខាប់ព្រួយច្បាស់បបិនណានេះបាយដែរបាយដែរអូនកាប់មិនបានទេអូអូយបានហើយរបូតទៅវិញឡើយប្រយ័ត្នប៉ះត្រប់អើអើទៅទៀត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 អលឺបានហើយបានតោះតោះតោះសំជើងតោះសំជើងតាទៀតពេលសំជើងឲ្យលឿនអូយជីស្គីលោនេះខាងនេះដល់3វិនាទីទៀតឡើង10 9 8 7 6 5 4 3 2 1 0មកអរអើមកហ្វមមិញមួយទៀតហ្វមមួយទៀតហ្វមទៀតមិញកាមេរ៉ាចាប់យកអត់បានអេមិនហ្វមចឹងទេកាមេរ៉ាចាប់យកអត់តោះឥឡូវយើងពិនិត្យមើលចាខាងបេក្ខជនគឺអូខេតោះយកក្រូចឆ្មាបាន3ក្រូច3ខាងនេះបាន2សរុបបាន5អញ្ចឹងបាន2បន្ទោ
ចានិយាយទៅខាងបងប្រុសគាត់យូរតិចយូរខាងបាទអត់ទេមិញយូរបងស្អីដែរនឹងមិញគ្នាយកខ្លួនអត់បានចាចាបាទមានអារម្មណ៍ធម្មតាឯងមានអារម្មណ៍ថាពិបាកដោះហ្មងបងចង់ដល់ពេលអញ្ចឹងបងគ្នាសង្ឃឹម30ពិបាកដោះហ្មងចាហើយខាងនេះគ្នានេះទៅខំគ្រូច្មាគ្រូលើប៉ុណ្ណាណីអាមាត់នេះទូណាអរគុណអរគុណណាជួយសម្រាលល្អអរគុណណាទីកាន់ទីកន្លែងបានពីបន្ទុចាអរគុណជិះបន្តសូមអញ្ជើញរ៉ាកយុទី1ខ្លួនជាមួយនឹងដៃគូជំរាបសួរមានសួរអូនចាជួបគ្នាម្ដងទៀតហើយបាទឥឡូវណែនាំតែជនជាថ្មីម្ដងទៀតអឺខ្ញុំមកឈ្មោះគឹមហៃបងអូខេគឹមហៃមកទៅអាចជួយឲ្យដៃគូរកបន្ទុចបានខ្ពស់ជាងរ៉ាកយុទី3អត់ខ្ញុំតា50កាជូដល់កាជាអូយសង្កាម៉ាសបានហើយបបាក់បបាក់ខ្លាំងអីអូនឯងមើលទៅបបាក់មែនតែនហ្មងមិនមិនចង់នឹងឌីមិនជីលីកែតែសួរលេសួរឡោះមើលមកជីលីធំបើសួរមកយ៉ាលេបគាត់ឆ្មាអរគុណតាអរគុណអ្នកណាគេលេងមុនគេអូខេចាជីលីទៅខាងនោះចាខាងនោះគេមកទូចមកគេមកទូចជីលីងបបោលេបោឈ្មោះតាត្រៀមយកពេលពីនេះតាលីហ៎កុំមកខើចគេកាន់ចឹងសិនណាកាន់ចឹងសិន1 2 3ចាប់ដើមអលឿនតិចមែនចុះចុះឲ្យកប់ចុះអាចុងជើងឲ្យកប់តោះតោះចុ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 ងជើងឲ្យកប់អូចុះអស់ហើយយកមួយណាមួយហ្នឹងកុំកុំចេះសាវ៉ាសាវ៉ាខូចខូចខូចយូកាហើយមួយណាមួយហ្នឹងកុំយូកាដាក់នៅខាងដល់យូកាហ្នឹងហើយដល់សុំជើងសិនដល់សុំជើងញ៉ាត់ល្អណាអូយខាងអស់ពាក់កណ្ដាលទីណាបាទអឺយូមែនលោកអើយយូមែនយូណាជួនអាខាងមកអើយ៉ាងអីទៀតកំពុងមកទៀតកំពុងទៀតទៀតទៀតអូបបាក់របស់គេមែនអូតោះតោះជីលីងអឺអមរតីបាត់ហើយពេលលឿនពេលសោមជើងមិនលឿនអូនពេលពេលលឿនឡើងពេលខោឈុំបបាក់ដល់ចុះចុះដល់ចុះដល់ចុះតោះលឿនជីលីងហើយអូយແປຂໍຖົມປະບາດດອກອາຕົງຈືງບາຈ້ອງມາກະເດືອສະຄົມເຕັກຈັ່ງໂອເຄໂອ້ຍອ້າຍຈ້ອງລະຫມູດຶກຕາມເກໄດ້ແດ່ເລື່ອນເລື່ອນໂອ້ຢູ່ເປບາດໃດເລື່ອນເລື່ອນប្រាំមួយប្រាំបួនបីពីរមួយតាតាណងគេមិនអោយឆ្លើយគេមិនអោយឆ្លើយកុហកកាយវិការទេគឺគឺ 50% 50% គវិក្បាតតាត់គ្នាគវិក្បាតតាត់តែគ្នាបបាក់ណាមានអារម្មណ៍មិនដែរឆ្លក់គ្នាឡើងបាល់ឥឡូវមិនរាប់អីប្រហែលទេចាបាទបានប្រហែលរាប់ខាង2ចាយជីងលីងបាន1អរគុណចាស់ត្រពតុបានមួយអរគុណច្រើនអរគុណចាស់ជិះបោះឡើងឡសិងលីងអូណាត់ណាបានមួយចាអរគុណឥឡូវជិះបន្តទៀតសូមជើញតារាកិត្តិយសទី2នោះជាមួយនឹងដៃគូបាទបើទៅឈុនលីហាក់បើដូចស្គួតដៃស្គួតជើងទៀមយកឈ្នះមកបាទជាមួយដៃគូសិនបាទដៃគូអត់ដល់កម្លាំងទៀតហើយចាជួយឈ្មោះអ្វីដែរមួយបតៃបងបតៃចាអសង្ឃឹមប្រហែល%ដែរ50%បង50%មិនល្វើយម៉េចអត់អីរត់លឿនតែអឺរត់លឿនរត់លឿនអត់ជាធម្មតារត់លឿនមកជុំឲ្យងុំយើងសួរសំណួរមួយតែឲ្យសារពាក់ស្រោមទេពាក់ណៃបងតែស្រោមវាអត់មានលក្ខខណ្ឌឲ្យដោះលឿនទេដោះតាមសម្រួលអូដោះតាមសម្រួលអូខេខាងណាលេងមុនខាងណាមុននឹងហើយចាបងសុំជួយបងរិទ្ធជួយមើលប្អូនស្រីផងណាបងរិទ្ធជួយមើលប្អូនស្រីហ្នឹងព្រោះមាត់គាត់ទូចប៉ុន្តែមុខធំបបោដាក់ទៅអាចពេញខ្លួនកំតួនតួនរាប់ផងចាហេឡូកុសសូស្រីស្រងហើយតោះត្រៀមរយៈពេលគឺ2នាទីកាន់អញ្ចឹងសិនណាយល់ទេកំតួនទៅ1
2 3 ចាប់ដើមអលឿនតិចអូនពាក់ដល់លើពាក់ដល់លើណាគូឆ្មាគូឆ្មាអោនៅជ្រៅតិចអោនៅជ្រៅតិចកធននឹងចាំមុនអូលេបបាត់ឯនឹងអីអូយយដៃដោះអូខេទប់មកជាប់អូខេខ្ជាអូខេឈីលីអូបាវត្តខំផនបាតាមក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 អូបែកសំជើលឿនអូបែកលឿនកៅអើគ្នាស្លន់គ្នាស្លន់ស្លន់ណាបាទមួយមួយដល់មួយមួយតែខំខកការដល់បាទនៅសល់ពេលមួយនាទីទៀតបែកសំជើវិញលឿនអូនបែកលឿនអូបែកលឿនបែកលឿនបែកលឿនបាទឈុននេះទៅទៀតហើយបែកឲ្យជើជើអូនបែកឲ្យអាបុកអាបុកអាបុកអេគាត់ណាអត់តតតវ៉ាវលឿនអូប៉ាហត់ហត់បាទសោះសោះជើងអត់ទេអត់ទេអត់បានតអូនតតតតដើមមួយតដើមមួយតមួយចេញតលឿនតសោះជើងលឿនលឿនអូនលឿនអូនបាទសោះជើងចាំគេលឿនអេបាត់ណាបាត់ណាបាទអូស្លន់ណាបាទលឿនលឿនអូអស្ឡោះតាមដល់សំជើងដល់សំជើងដល់សំជើង10 9 8 7 6 5 4 3 2 1អេតាណាអេតាណាតាណាលោកហើយចាប់កដាមអីមេឆ្លាតចេះឆ្លេឆ្លាតចេះហើយចាប់មិនចាប់ជាប់រត់មួយមួយរត់អរិមកចឹង3នាទីសុបាយតាចាប់បោកយកយកខ្លួននឹងធ្វើតែក៏ឆ្មាហ្មងអូក៏ច្រឡើទៅកែពិនិត្យមើលដកជីមួយចាព្រោះឯងមុនហ្នឹងអូនឯងតម្លាក់ខូចហើយបានដោះស្រោមជើងដល់ចឹងអត់ទេខុសលក្ខខណ្ឌបាទចាអញ្ចឹងនៅក្នុងកញ្ច្រែងនេះបងស្រីគឺរកផ្លែក្រូចបានគឺចំនួន3ផ្លែចាព្រីបងប្រុសរកបាន3ផ្លែដូចគ្នាអញ្ចឹងស្រុកបន្ទុកមកបានចំនួន3បន្ទុកអរគុណច្រើនអរគុណបងស្រីណាមិនដែរមានលេបលេបទឹកអត់លេបផងបងតែប្របាអីមើលទៅអឺបាយកគ្រួយអត់ទៅបាអីបាដោះស្រោមជើងពីស្រោមជើងស្លន់ហ្នឹងបាញ់ចៃណាត្រូវមកស្លន់ណាស្លន់មកអរគុណច្រើនអរអរគុណច្រើនដែលបានចូលរួមណែអរគុណឥឡូវយើងធ្វើការស្រុបបន្ទុកមកតារាកិត្តិយសទី1ទទួលបានចំនួន3បន្ទុកតារាទី2ទទួលបាន3បន្ទុកតារាទី3រកបាន4បន្ទុកអរគុណសាទរអរគុណហើយសូមជើញឈិងលេងចាបាទសូមចូលរួមសាស្តាយសម្រាប់បងអូនទាំង2ចាដល់វគ្គមកទាំង2ឥឡូវទៅវិញទាំង2អរគុណត្រាមានអារម្មណ៍ដែរមានអារម្មណ៍ថាសុបាយហើយរំភើបមែនតើបានមកលេងហើយចាញ់នឹងអរគុណបងបានមកលេងហើយចាញ់ទៀតបានមកលេងហើយចាញ់ទៀតចាមានអីមុនជំរាបលាពីទស្សនិកជនដែរខ្ញុំសូមអរគុណស្ថានីយ៍ទូរទស្សន៍ប៉ុបបាយ័នឆាឆាឆានឹងឲ្យអរគុណទុកពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្រខ្ញុំទាំងពីរនាក់ផងដែរអរគុណចាអរគុណអរគុណបងស្រីចុងក្រោយខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានអញ្ជើញខ្ញុំឡើងលេងហើយអរគុណដល់បងរិទ្ធបងរតហើយបងពុយផងដែរចាក់សិតបាត់ខ្ញុំអត់ចេះហើយខ្ញុំអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានគាំទ្ររូបនាងខ្ញុំបាទអត់មានពុកម៉ែបងប្អូនទាំងអស់គ្នាក៏ខ្ញុំអត់មានថ្ងៃនឹងដែរអរគុណបាទអរគុណច្រើនសម្រាប់អ្នកទាំងពីរណាជូនបុសណាងឡោហើយសូមឲ្យទទួលបានការគ្រប់គ្រងកាន់តែខ្លាំងបន្ថែមទៀតផងដែរចា៎រៀនឯកផងណាចា៎អរគុណច្រើនជូនបុសណាងឡោអរគុណវគ្គក្រោយគឺអនឡូនស្រីនៃកញ្ញានឹងបានជួបជាមួយនឹងការបើកទឹកប្រាក់ពីតារាកិត្តិយសទី3ពីកម្មវិធីមួយពេលនេះសូមពេលញ៉ាំសម្រាប់បន្តិចសិនIt's amazing now when you're not around. Even if it's ឱកាសឈ្នះរង្វាន់កាន់តែច្រើនពីស្រាបៀរកម្ពុជាឈ្នះរង្វាន់ដូចជាទូរទស្សន៍32អញម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកអាវនិងប្រាក់សុទ្ធ $1,000និង $5,000រង្វាន់សរុប $1,000,000
ពិសារដល់ការទទួលខុសត្រូវដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងចំណែកឯសុខភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹលម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មកសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរញ៉ាំដែលចេញពីរាងកាយត្រូវតែបំពេញឡើងវិញនូវសារធាតុអ៊ីយ៉ុងដោយភេសជ្ជៈបូការីស្វេតក្រៅពីកេងតែងស្ងួតកខ្សោះខ្លួនព្រោះបាត់បង់ជាតិទឹកចាំបាច់ត្រូវពិសារភេសជ្ជៈបូការីស្វេតក្រោមកម្ដៅថ្ងៃបែកញើសរាងកាយអ្នកត្រូវការភេសជ្ជៈបូការីស្វេតរាកស្រាលខ្វះជាតិទឹកពិសារភេសជ្ជៈអ៊ីយ៉ុងបូការីស្វេតដើម្បីបំពេញជាតិទឹកឡើងវិញបូការីស្វេតគឺជាភេសជ្ជៈអ៊ីយ៉ុងដែលបំពេញជាតិទឹកនៅក្នុងរាងកាយបានយ៉ាងឆាប់រហ័សរបស់ប្រទេសជប៉ុនបូការីស្វេតគាំទ្រវត្តកំពង់ស្រាបៀរអ្នកនឹងមានឱកាសទៅកាន់ចក្រភពអង់គ្លេសឬទឹកប្រាក់សុទ្ធ $10,000 និង $1,000 រង្វាន់សរុប $2,000,000ក្នុងមួយខែស្រាបៀរកម្ពុជាជម្រើសសម្រាប់អ្នកឈ្នះពិសានឹងការទទួលខុសត្រូវគ្រឿមសួរបងឯងមែនបងឯងអ្នកត្រូវមែនចាបាយតាញ់ណាតាញ់មកពីណានេះខាងឡើងនេះលើខាតើមើលមកមានអត់9 7 8 9 8នេះងាយមួយរៃលានលានមានអតិថិជនកាន់តែច្រើនមានសុខភាពល្អមានសុខភាពល្អអបអរសាទរដល់ស្ថាប័នប្រាក់លៀនថ្មីស្លាងរបស់ផ្សារតលេខ1អ៊ីជីតាន់នៅក្នុងរដូវកាលទី3នេះងាយងាយក្រុមលោកអ្នកតែងតែផ្សារតលេខ1អ៊ីជីតាន់ដែលមានក្រពណ៌ក្រពោះជាតិជាពិសេសមានអសខ្មែរនៅលើសម្បកដបជាសម្គាល់លើទីផ្សារម៉ែដៃលោកអ្នកដោយរង្វាន់របស់យើងរួមមានទឹកប្រាក់100លីត្រ70រង្វាន់ម៉ូតូស្កូពី i 70គ្រឿងទូរស័ព្ទ iPhone XS 70គ្រឿងរួមជាមួយនឹងរង្វាន់ផ្សារតលេខ1អ៊ីជីតាន់រាប់លានដបថែមទៀតផងអ៊ីជីតាន់ចែកចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីជីតាន់ផ្លាស់ប្ដូរជីវិតរបស់លោកអ្នកជម្រាបសួរអ្នកលួងអូខ្ញុំទិញអ៊ីជីតាន់ពីកន្លែងហ្នឹងខ្ញុំត្រូវ100លៀនហ្នឹងហើយខ្ញុំយក3លៀនយកមកឲ្យអស់ចាចាអូខេអបអរសាទរអ្នកលួងទទួលបានទឹកប្រាក់3លៀនរៀលអ៊ីជីតាន់អ៊ីជីតាន់អ៊ីជីតាន់យេឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត New Freshy Winter Melon Freshly Cool ដើម្បីលើកកម្ពស់គោលការណ៍សុខភាពប្រជាពលរដ្ឋកម្ពុជាសិប្បកម្មរ៉ារីនៅតែយកចិត្តទុកដាក់នឹងផ្ដល់ជូននូវគុណភាពរសជាតិនិងអនាម័យខ្ពស់ជាចម្បងឯសុភ័ណភាពនៃការវេចខ្ចប់ស្របតាមបច្ចេកទេសនិងស្តង់ដារត្រឹមត្រូវទឹកម្ទេសទឹកជ្រលក់ហឹលម្ទេសឆាកាពិឆាអូហូឆ្ងាញ់គ្រប់មក
សិប្បកម្មរារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរហេអបអរសម្លាញ់បានដល់តំណែងថ្មីអរគុណច្រើនហេហេជំនួសអ្នកណាសម្លាញ់ជាងគេហាមកកំប៉ុងអូនអត់ត្រូវអីផងតោះមើលហ៊ីមដងអត់មានអីផងមើលហេ10000ដុល្លារស្រាប៊ីលីអូចែក40000ដុល្លាររាល់ថ្ងៃព្រមខ្លួនដើម្បីទទួលសំណាងពីស្រាប៊ីលីអូបានស្រវឹងសុំកំបាក់បងមកដល់ថ្មីទៀតហើយរង្វាន់ឆ្នោតកោសទឹកត្រជាកម្មាសតបកំប៉ោងដែលមានឆ្នោតកោសជាប់នឹងដកនិងមានរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់រាប់សែនរង្វាន់ដូចជាម៉ូតូ Honda Dream 100គ្រឿងប្រាក់សុទ្ធ1លានរៀល100000រៀល10000រៀល1000រៀល500រៀលនឹងទឹកត្រជាកាមាសរាប់សែនដបទៀតផងប្រញាប់ឡើងរង្វាន់មានកំណត់ទឹកត្រជាកាមាសដបកំប៉ោងដល់នៅសុខភាពដ៏ខ្លាំងក្លាញ៉ាំដែលចេញពីរាងកាយ